បងខ្ញុំពេលវេលាចិត្តទៅមកហើយជាងនេះចង់ជាអំពីអ្វីដែលមិនមែនជាទីពឹងរបស់សត្វបាត់ដូចពិតប្រាកដនោះសំណួរគេសួរថាអ្វីដែលមិនមែនជាទីពឹងរបស់សត្វបាត់ដូចពិតប្រាកដនោះបើគេសួរចឹងយើងឆ្លើយយ៉ាងម៉េចអ្វីដែលមិនមែនជាទីពឹងរបស់សត្វបាត់ដូចនោះពូសត្វនោះទាំងឡាយតាមមិនដឹងជាទីពឹងខុសណាចឹងប្រាប់ជាទីពឹងដល់មមមួនទីពឹងដល់ខ្សែផ្សានតើនៅត្រង់ណាមានប៉ុណ្ណឹងមានដឹងខ្លះហើយនិយាយតែចាស់វាដឹងអស់ហើយកាលោនិយាយថ្មីថ្មីមិនតន់ដឹងអីយ៉ាងម៉េចចាស់ក៏មិនដឹងដែរអូចាស់តន់ដឹងណាស់ចុះរៀនយូរហើយរៀនដែរបាទអញ្ចឹងថ្មីថ្មីជឿជាក់ថាមិនតន់ច្បាស់ហើយមែនទេណាឧបាសិការឿនឧបាសិកានេះអីអត់តន់ច្បាស់ហើយណាវើអឺណាវើចាំចាំស្ដាប់ហ្នឹងណាណាហើយស្ដាប់ហើយចូលខ្វះអង្គនេះសុចេពលីឯងបានតែស្ដាប់ក៏អត់បានបច្ឆាក៏អត់បានលិខិតអត់បានតតគឺស្ដាប់គួរតែមានលិខិតបានចាំប៉ុន្តែអត់អីចាំព្រះអង្គនៃលោកបច្ចៈថែមទៀតឲ្យក្រោយទេណាពេលហ្នឹងក៏តាមដំណើរហ្នឹងចាំឲ្យគេសួរចឹងណាហើយយើងគួរណាស់ដែលយើងស្វែងរកទីពឹងដល់មកមុនគួរណាស់ដែលយើងស្វែងទីពឹងដល់គាត់ប្រកាសពីព្រោះអ្វីពីព្រោះអ្នកអត់រៀនច្រើនពេកតើអត់រៀនច្រើនពេកចឹងតើអ្នកដែលនេះចេះតែសំដែងប្រាប់ដើម្បីយកទៅថាអានឡោមណាទៅតាមទឹកចិត្តរបស់គេណាគេចូលចិត្តធោះអីគឺសំដែងធោះហ្នឹងទៅដើម្បីឲ្យគេចូលចិត្តដើម្បីឲ្យគេរាប់អានដើម្បីឲ្យគេស្គាល់គ្នាចឹងតើតែធោះពិតមិនងាយដឹងទេណាគេថាបានដល់វត្ថុក្រៅចាក់ប្រាថ្នាត្រៃមានទេវតាពិសេសដូចយ៉ាងព្រះអេសូព្រះនារីឬអរៈទេរប្រាអ្នកតាជាដើមណាយើងបន់ព្រះសព្វទេវតាណាណានឹងគេថាចាក់ព្រះត្រៃសនគមព្រះត្រៃសនគមមានស្អីគឺប្រពុតព្រះធរព្រះសង្ឃទីអត់ស្គាល់ព្រះត្រៃណាគមតើអ្នកថ្មីទីអត់ស្គាល់ហើយស្គាល់ហើយនៅអ្វីថាសរណគមមកនៅព្រះត្រៃសរណគមមាន3មានព្រះពុទ្ធ1ព្រះធម៌1ព្រះសង្ឃ1រតនៈគឺជាកែវដ៏ឧត្តមឧត្តមអេតេនសច្ចវាជាអ្នកបើអ្នកណាមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃទីពឹងអ្នកនឹងជារតនៈដ៏ឧត្តមក្នុងលោករករតនៈឯណាមួយឲ្យស្មើនឹងរតនៈនោះពុំបានឡើយណាអញ្ចឹងទីពឹងដែលមិនមែនជាទីពឹងអបមមួនទេដូចជាការទីពឹងទេវតាព្រះឥសូរនារីអរៈអ្នកតាទេរប្រាក់ឯជាដើមនោះទីពឹងនោះទីពឹងមិនមមមួនទីពឹងចាក់ប្រត្រៃសនៈគមព្រះពុទ្ធថា
យើងបានថាណត្ថិមេសរណង្គអញ្ញង្គពុទ្ធោធម្មោសង្ឃោមេសរណង្គវរង្គទីពឹងដតីក្រៅអំពីព្រះពុទ្ធក្រៅអំពីព្រះធម៌ក្រៅអំពីព្រះសង្ឃមិនមានឡើយយើងប្រាជ្ញាអញ្ចឹងណាអញ្ចឹងសោតណត្ថិមេយើងប្រាជ្ញាអញ្ចឹងហើយតើយើងមកទីពឹងក្រៅពីរដ្ឋត្រៃសណគមអានឹងវាថាប្រាជ្ញាត្រៃសណគមហើយចឹងកាលណាប្រាជ្ញាត្រៃណគមហើយទីពឹងនោះមិនជាទីពឹងដល់បបួនមិនជាទីពឹងដល់ខ្សែផ្សាមិនជាទីពឹងដល់ដំទេដោយមានគាថាដែលព្រះមានអភិធិទ្រង់ត្រាស់ថាពហុងវេសរណង្គយន្តេបបតាមនេះវគ្គនានិចអារាមៈរុក្ខចេស្យានិមនុស្សាភជ្ជតចតាថាមនុស្សទាំងឡាយមានចំនួនច្រើនកាលដែលភ័យគ្រប់សង្កត់ហើយតែយកភ្នំទាំងឡាយខ្លះព្រៃទាំងឡាយខ្លះអារាមនិងដើមឈើដែលជាចេតិយទាំងឡាយខ្លះជាទីពឹងនេតាំងខោសរណង្គខេមាំងនេតាំងសរណបុត្តមាំនេតាំងសរណមេកមមេកមៈសពតុខាបកមច្ចតេណារទីពឹងនោះឯងមិនមែនជាទីពឹងដល់ខ្សែផ្សានទីពឹងនោះឯងមិនមែនជាទីពឹងដល់ដំបុគ្គលមិនដែលរួចចាកស្រឡះចាកទុកព្រោះអាស្រ័យទីពឹងនោះទេឃើញទេបុគ្គលមិនដែលរួចចាកសេចក្តីទុកអំពីអាការទីពឹងភ្នំទីពឹងព្រៃទីពឹងអរិយអ្នកតាបានន័យថាទីពឹងត្រូវអ្វីជារបស់ខ្លួនអញ្ចឹងមេតាខ្លួនណាដែលជាទីពឹងរបស់ខ្លួនណាដូចជាជឿទីពឹងប្រពុតបើយើងពាក្យថាខ្លួនអាមាត្យនេះមិនមែនសំដៅទៅលើអត្តភាពចាប់ពីចុងសក់ដល់បាតជើងនោះទេណាទីថាទីនេះយល់ថាខ្លួនមែនទេណាអានេះគេហៅថាបញ្ញខណ្ឌបរមត្តបញ្ញខណ្ឌបញ្ញាសង្កលដែលយើងសម័យថាខ្លួនអញរូបអញហ្នឹងណាតាមថាពិតថាបញ្ញខណ្ឌនេះគឺសភាវៈពិតហ៎អញ្ចឹងបើយកខ្លួនជាទីពឹងនោះយើងថាយកប្រពុតជាទីពឹងយកប្រធរជាទីពឹងយកប្រសំជាទីពឹងអញ្ចឹងទីពឹងប្រពុតក្តីទីពឹងប្រធរក្តីទីពឹងប្រសំក្តីនោះត្រូវយើងទីពឹងខ្លួនយើងពាក្យថាខ្លួននេះសំដៅទៅលើកុសលធម៌លោកិយកុសលនិងលោកុត្តរកុសលនឹងមិនអាចទីពឹងបានចុះបើយើងអត់មានកុសលលោកិយក្តីអត់មានកុសលលោកុត្តរក្តីតើទីពឹងអីពួកខ្លួនយើងបញ្ញខណ្ឌនេះជារបស់សះសូរទៅទេមិនមែនជារបស់ខ្លួនទេអញ្ចឹងមានតែយកតែគុណធម៌គឺកុសលធម៌ណាកុសលធនៈទានក្តីកុសលធនៈសិលក្តីកុសលធនៈសមាធិក្តីកុសលធនៈបัสសនាក្តីកុសលកាមវចរៈកុសលក្តីរូបាវចរៈកុសលក្តីអរូបាវចរៈកុសលក្តីនិងលោកុត្តរៈកុសលនឹងហើយជាទីពឹងអានឹងហើយថាខ្លួននឹងពូលដល់ច្រើនណាពូលដល់ចំខ្លួនគឺសក្តីល្អដែលយើងធ្វើនេះអត់វាខ្លីណុកយល់ដង្ហើមចូលដាក់ដង្ហើមចេញដាក់ជាទួកុសលអានឹងជាទួខ្លួនណាអញ្ចឹងបានន័យថាអត្តភាពចាប់ពីចុងសក់ដល់បាជើងគេហៅឲ្យហៅអាការៈហៅសរីរៈឬអាការៈ
មានកេសាសក់លោមីរោមអ្នកថាកញ្ចក់តន់តាថ្មិញតចោស្បែកបាំងសាំងសាច់ហារហូតដល់មុតតកែមុតតឡំគួរក្នុងបាររហូតដល់មុតតង់ទឹកម៉ូននឹងហៅថាអាការៈមិនហៅថាខ្លួនឯណាអញ្ចឹងបានយល់ពាក្យនឹងមួយហ្នឹងណាលែងច្រឡំយល់ទេពាក្យនឹងយល់ទេច្រឡំបានទេយល់ទេយល់បានទេបើហ្នឹងចាំបានទេអត់ទៀតចឹងគិតធ្វើមកទេនេះអត់ទេឆ្លៃហ៎មកខ្លៃពេថ្មីអូថ្មីថ្មងអញ្ចឹងចេះស្ដាប់ណាចេះស្ដាប់ញឹកញឹកយោញយហ្នឹងហើយណាផ្លូវវាមិនដែលដើរវាពិបាកដើរតែម្ដងហ្នឹងពិបាកក៏និយាយដើរសាចុះសាឡើងដូចជាមានតែរឿងពិបាកមែនទេដូចជាការងារដែលយើងមិនធ្លាប់ធ្វើយើងមកនេះពិបាកមែនតើតែនិយាយធ្វើថ្នាក់ទៅណាទិញមន្តកាយវិបាកនឹងចាំយ៉ាងណាមិញធေါ်ក៏ចាំណាបើយើងរៀនមុនដំបូងណាដែលយើងមានឯវិបាកជាងធေါ်ទេទី1យកចិត្តមានចិត្តឬចង់រៀននឹងផងនឹងបានឆាក់ចេះមានឆន្ទៈណាអញ្ចឹងត្រមស្ដាប់សិនណាដើម្បីយកជាគតិហើយយកពិចារណាដោយខ្លួនឯងណាតើការដែលពូលហ្នឹងតើគួរយកតម្រាប់តាមឬគួរបោះបង់ស្រេចឲ្យតែខ្លួនឯងយល់ឃើញយ៉ាងណាគឺយ៉ាងហ្នឹងតើពូមានសេរីភាពគ្រប់គ្នាមែនទេយើងមិនអាចហាមថាជឿមកជឿមកជឿមកអត់ទេអញ្ចឹងសម្ដេចធននេះមិនមែនដើម្បីឲ្យអ្នកទាំងឡាយជឿតាមទេគ្រាន់តែឲ្យពិចារណាតើសមហេតុឬសមផលតើត្រូវមិនត្រូវណាតើប៉ុណ្្នឹងទេចាំបានន័យថាម៉េចញ៉ាក់ដឹងញ៉ាំបីឬសូចឹងមិនដឹងដែរហែកបាក់ខ្លាំងពេកណាយបាក់ទៅបាក់ខ្លាំងអត់ទេបាក់ហ៎អូណាស់ចាំក៏ចាំបាក់ហើយមិនអីទេហូចហើយអញ្ចឹងយល់បានមួយហើយណាពាក្យថាខ្លួននោះគឺសំដៅទៅលោកកយៈធរលោកកតរៈធរលោកកយៈធរធរដែលនៅក្នុងលោកលោកកតរៈធោះធោះឆ្លងលោកហ្នឹងឯងលោកកយៈធោះដូចជាការធ្វើទៀនការរក្សាសិលការចម្រើនមេត្តាភាវនាគេថាបញ្ញកិរិយាវត្ថុ10ណាវាជាបច្ច័កអបច្ច័យណៈការគោរពរាប់អានចាស់ទុំប្រតិភាចាបត្តទៀនគឺយើងសូកផ្សាយមេត្តាដូចជាយ៉ាងកាញ់សពពេលបរិទ្ធិមាបតានមូទនីការត្រេកអរបុណ្យដែលគេបានធ្វើហើយធម្មសវណ្ណៈការស្ដាប់ធម៌ណាទិដ្ឋុជកម្មធម្មទេសនាការសម្ដែងធម៌ទិដ្ឋុចាំការយល់ទិដ្ឋិអត្រូវនឹងសិតតែក្នុងកាមាវចរៈកុសលនៅក្នុងកាមាកុសលនៅក្នុងកាមាវចរៈនៅក្នុងភពយើងនេះណាដល់ចូលដល់លោកអូលោកតរៈណាចូលដល់នៅរេនោះកតរៈចាប់តាំងពីសោតតាលះនៅសកាយទិដ្ឋិវិជ័យកចាសិលពតតរមិស័កនឹងកលះធំធំណាជួយយើងនៅពេញធឹងយ៉ាងណាធ្វើម៉េចស្អីក៏អាញ់ស្អីក៏អាញ់អានឹងជាប់សកាយទិដ្ឋិទាំងអស់តថាបោះអាញ់គឺជាប់ហើយព្រោះសកាយទិដ្ឋិគេលះអាញ់ចេញរូបក៏មិនមែនជារបស់ខ្លួន
ខណ្ឌ5ក៏មិនមែនជារបស់ខ្លួនសកាយធិមាន20ហ៎1 1 4 4 5ដល់20ថាម៉េចមើលថារូបរបស់ខ្លួនខ្លួនរបស់រូបពីរខ្លួនខ្លួនរបស់រូប1រូបរបស់ខ្លួន2រូបនៅនឹងខ្លួនខ្លួននៅនឹងរូប4វេទនារបស់ខ្លួនខ្លួននឹងក្នុងវេទនាវេទនាជាខ្លួនខ្លួនជាវេទនានឹង4អញ្ចឹង4 5ដងនៃ20ហើយយើងសម្ងាយសង្កល់នៅសង្កល់អញ្ចឹងណាតើនៅសង្កល់អញ្ចឹងវាអាចជាប់សកាយទុក្ខេហើយឋានៈសត្វតាគេលះហ្នឹងគេលះថាមិនគេលែងសង្កល់ថារូបរបស់ខ្លួនខ្លួនរបស់រូបរូបនៅក្នុងខ្លួនខ្លួននៅក្នុងរូបអត់មានទៀតទេសរុបទាំងអស់ថាខណ្ឌ5មិនមែនជារបស់ខ្លួនអាហ្នឹងវាយល់ត្រូវទៅតាមទិដ្ឋិទៅតាមធម៌ខណ្ឌ5គឺរូបយើងអត្ថភាពចាប់ពីចុងសក់ដល់បាតជើងហៅថាខណ្ឌ5ទីអស្គាល់ទៀតតើទីអស្គាល់ខណ្ឌ5មើលស្គាល់អស់ហើយមើលឱកាសការនេះស្គាល់ខណ្ឌ5ទេអត់ស្គាល់ទេខណ្ឌ5មាន5ផ្នែក5កំណោហ្នឹងឯងរូបវេទនារូបខណ្ឌកំណោរូបវេទនាខណ្ឌកំណោវេទនាសញ្ញាខណ្ឌកំណោសញ្ញាសង្ខារខណ្ឌកំណោសង្ខារវិញ្ញាណខណ្ឌកំណោចិត្តចាំទេរូបវេទនាសញ្ញាសង្ខារវិញ្ញាណ5ត្រូវចាំមិនត្រូវអត់ចាំទេគឺសួរថាខណ្ឌ5គឺអ្វីឲ្យសូត្រខណ្ឌ5គឺរូបខណ្ឌ1វេទនាខណ្ឌ1នោះសញ្ញាខណ្ឌ1សង្ខារខណ្ឌ1វិញ្ញាណខណ្ឌ1ខណ្ឌទាំង5នេះកើតកើតរបស់វាឃើញទេត្រូវចាំធម៌ហ្នឹងនឹងថាដើមធម៌ធម៌របស់នៅក្នុងខណ្ឌ5ធម៌84000នៅធម៌ខណ្ឌនៅក្នុងខណ្ឌ5ទាំងអស់អត់មានកើតពីខណ្ឌ5ទេអញ្ចឹងចាំបានមួយហ្នឹងមែនទេទី1ដឹងថាពាក្យថាខ្លួនទី2ដឹងថារូបខណ្ឌ5អញ្ចឹងខ្លួនបានន័យថាកុសលលោកយៈកុសលនិងលោកឧត្រកុសលនឹងចាំហ៎មានអកុសលអត់សម្ដៅយកទេយកតែកុសលណាអញ្ចឹងត្រូវមានខ្លួននេះជាទីពឹងអញ្ចឹងជាទីពឹងប្រពុតនេះដោយសារអីថាយើងស្ដាប់ពាក្យអវាទនឹងវាតកតងនឹងសទ្ធាទៀតអញ្ចឹងមិនធន់អธิบายពីនេះវាចេញទៅខាងនោះវាបលាយហោអញ្ចឹងបើមិនអត់ទៅនោះទេអាខាងនេះវាអត់ជុលអញ្ចឹងទៅរមានសធាទៀតមុននឹងជឿប្រពុតទៅរមានសធាសធានឹងលឿនបូជាមួយថាសធាគឺការជំនឿការជឿណាជឿសធា4យ៉ាងកម្មសធាជឿទៅលើកម្មវិបាកសធាជឿទៅលើផលរបស់កម្មកម្មសកតាសទ្ធាជាអំពើណាដែលយើងធ្វើគឺអំពើនោះជារបស់ខ្លួនណា3 4តថាតតពោធិសទ្ធាជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធទី1ជឿទៅលើកម្មស្គាល់កម្មហ្នឹងមើលតើទីឲ្យស្គាល់កម្មទៀតហ្នឹងកម្មបានន័យយ៉ាងម៉េចកម្មហ៎
ម្មមានន័យថាម៉េចកម្មកម្មន័យថាអំពើអ្វីជាតួកម្មវាសួរទៀតហ่ะមិនចេះតែដេញដោលទៀតហ่ะតែដេញដោលឬអស់ចោលទៀតហ่ะមែនណាខ្ញុំសួរច្រើនខ្ញុំសួរច្រើនពេកតែសួរច្រើនពេកមិនដឹងទៅអីមកអីហ่ะចឹងហ่ะខ្ញុំកុំសួរច្រើនអីអ្វីជាតួកម្មចេតនាជាតួកម្មណាមចេតនាជាតួសិលចេតនាជាតួបុណ្យចេតនាជាតួបាបឃើញទេចឹងលើចេតនាទាំងអស់ស្គាល់ចេតនាទេទីអត់ស្គាល់ចេតនាទៀតទៅនេះពិបាកបញ្ចូលហ្នឹងណាចេះតែដេញដោលចេះតែសួរបើមិនសួរចឹងអត់ចេះចេតនាហ្នឹងដែរបង្កើតយើងហ្នឹងបង្កើតបាតកម្មឲ្យយើងកើតជានេះកើតជានោះចេតនាហ្នឹងហើយឥឡូវដល់មកនេះវិញពោលទៅនោះទៀតហ่ะអញ្ចឹងត្រូវមានសទ្ធាកម្មសទ្ធាជាទៅលើកម្មអំពើដែលខ្លួនឯងធ្វើទី2វិបាកសទ្ធាជាផលរបស់កម្មថាអំពើល្អបានដោយអំពើធ្វើល្អអំពើអាក្រក់បានមកអំពីយើងធ្វើអាក្រក់នេះជាធម្មតាសិនចុះកម្មកម្មសកតកម្មសកតាសទ្ធាជាលើអំពើណែដែលយើងធ្វើអំពើនេះជាអំពើរបស់ខ្លួនអត់មានអំពើយើងធ្វើហើយអំពើនោះរបស់អ្នកដទៃរបស់ខ្លួនឯងណាយើងធ្វើអីគឺបានហ្នឹងនឹងជឿចប់មួយទៀតតថាកតៈពុទ្ធិសទ្ធាជឿទៅលើការត្រាស់ដឹងរបស់ព្រះពុទ្ធទេតើមានដាក់ម៉ោងផងហ្នឹងណាចូលរវល់អត់ទាន់ដាក់ម៉ោងទេនៅម៉ោងនៅជាប់នេះអ្នកផងហ្នឹងឈប់សាប់ដែរណារវល់ឡើយណាអូខេអញ្ចឹងត្រូវចាំមួយហ្នឹងកម្មសទ្ធាវិបាកសទ្ធាកម្មសកតាសទ្ធាតថាកតពុទ្ធិសទ្ធានឹងឲ្យជឿហ្នឹងសិនតែជឿប៉ុណ្ណឹងបានយើងយកព្រះពុទ្ធទីទីពឹងបានពុទ្ធានសរណង្គឆាមិដល់បានហ៎បើយើងមិនជឿការត្រាស់ដឹងព្រះពុទ្ធបើយើងមិនជឿទង្វើរបស់ខ្លួនឯងធ្វើហើយធ្វើមិនអស់វាត្រូវហើយយើងសង្ឃឹមឃើញសត្វលោកទាំងឡាយដែលយកទីពឹងខ្លះទីពឹងទេវតាខ្លះទីពឹងដើមឈើខ្លះទីពឹងអរៈខ្លះទីពឹងមេត្តាផ្លាស់ទីពឹងភ្នំផ្លាស់ទីពឹងចេតដៃគេយកបន់ស្រន្ធរកទីពឹងនឹងទីពឹងប្រាជ្ញាព្រះត្រៃសណគមមកមានទីពឹងបានទេទីពឹងនឹងមិនរួចអាចចាក់ទុកបានទេអញ្ចឹងមានតែទីពឹងឃើញទេមានពុទ្ធពធប្រសងណាឥឡូវតទៅទៀតឥឡូវយកសទ្ធាពុទ្ធយ៉ាងនឹងវាបានហើយមែនទេជឿតថាកតពុទ្ធិសទ្ធាជឿតែការត្រាស់ដឹងរបស់ព្រះពុទ្ធនឹងបាច់សួរតទៅសួរទៅទៀតបែរណាឥឡូវទីពឹងរបស់ពុទ្ធទីពឹងរបៀបម៉េចហើយទីប្រពធទីពឹងរបៀបម៉េចទីពឹងប្រសងទីពឹងរបៀបម៉េចទីពឹងព្រះពុទ្ធព្រោះយើងអីយើងជឿពាក្យរបស់ព្រះពុទ្ធរួចហើយឧទាហរណ៍ថាយើងជឿពាក្យសូម
ពាក្យដែលសម្មាសម្ពុទ្ធទ្រង់បញ្ញត្តិទ្រង់ដាក់ឲ្យយើងនោះជឿថាព្រះពុទ្ធសំដែងយ៉ាងណាយើងជឿយ៉ាងហ្នឹងនឹងយើងដាក់ទឹកចិត្តជឿណាចុះមកយើងមិនក៏ដាក់ទឹកជឿព្រោះយើងមុននឹងជឿឲ្យស្ដាប់ឲ្យពិចារណាសិនដូចជាសម្មាសម្ពុទ្ធមុននឹងគេជឿហ្នឹងគេស្ដាប់ធម៌ឲ្យបានគេជឿគេត្រេកអរគេថ្វាយគេថាថ្វាយសម្ភារៈអីចឹងណាណាលិទ្ធការអីចឹងថាយើងអត់ទេគឺថានោះទេសនាឲ្យមិនដាក់លុយមុនដាក់អីមុនហ្នឹងមែនទេលិទ្ធការមុនហ្នឹងតែមុននឹងស្ដាប់ហើយមិនគេជឿហេតុផលមិនគេជឿតាមមែនមែនចេះតែស្អីក៏តែតាមនេះក៏តាមហ្នឹងណាណាអានឹងវាតកតងនឹងកលាមអសូរទៀតហ្នឹងអាចជឿ10យ៉ាងហ្នឹងវែងឆ្ងាយហ៎ហើយឥឡូវតទៅទៀតណាមកបែរពេកទៅវែងពេកលែងចាំបានទៀតហើយបាសិកានេះវិលក្បងអស់ទៀតណាណាអញ្ចឹងខ្លៃខ្លៃហ៎អញ្ចឹងទីពឹងខ្លួនឯងទីពឹងខាងកុសលអំពើដែលយើងធ្វើដល់ខ្លួនឯងឃើញទេកម្មសកតាសទ្ធិអំពើណាដែលធ្វើគឺអំពើនោះជារបស់ខ្លួនចឹងមកពីយើងធ្វើអំពើយើងជឿបានស្ដាប់ជឿលើប្រពន្ធលោកថាម៉េចសពបាបាសៈអករណំកសលសោបសម្បទាសាចិត្តប្រយោតបណ្ណអេតੰពុទ្ធានសាសនាលោកស្បាទៀតណាគ្រប់ប្រពន្ធទាំងអស់មិនត្រឹមប្រពន្ធយើងមួយទេគ្រប់ទី1មិនឲ្យធ្វើបាបទី2ឲ្យបំពេញកុសលហើយទី3ឲ្យធ្វើចិត្តរបស់ខ្លួនឲ្យផលរផងនេះជាពាក្យព្រានម្ដងរបស់ប្រពុតណាហើយបើយើងធ្វើតាមហ្នឹងយើងធ្វើតាមហ្នឹងឈ្មោះថាយើងមានទីពឹងទីពឹងប្រពុតយើងមិនពត់បត់មើលក្រៅពីពាក្យដែលសមាសម្ពុតត្រង់ត្រាស់សំដែងហើយយើងជឿចាំគឺថាពាក្យណាដែលសមាសម្ពុតដូចបញ្ញត្តិដូចហាម5សិទ្ធិពាក្យហ្នឹងសិទ្ធិមានហេតុមានផលទាំងអស់សខាបតមួយមួយស្ទឹកតែមានហេតុមានផលទាំងអស់មិនមែនចេះតែបញ្ញត្តិសខាបតទៅតាមជុតតែតាមនេះទេស្ទឹកតែមានហេតុបច្ច័យណានឹងយល់ឃើញចឹងហើយយល់ឃើញចឹងហើយយល់ត្រូវហើយអញ្ចឹងយើងទៅមិនទីពឹងអពុទ្ធយើងស្ដាប់ពាក្យអបាទដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងដូចជាពាក្យថាមិញណាកុំឲ្យធ្វើបាបឲ្យបំពេញកុសលឲ្យធ្វើចិត្តរបស់ខ្លួនឲ្យផលផង់នេះជាគោលជាមេតការខ្លីបំផុតមិនមែនស្ដាប់ប៉ុណ្្នឹងបានទេនេះគ្រាន់តែជាឧទាហរណ៍ឯណាអូអញ្ចឹងយើងមានជំនឿជាជឿលើគុណរបស់ពុទ្ធណាណាអញ្ចឹងដល់យើងរៀនអតិពិសោវាតកតងនឹងពុទ្ធគុណទៀតធរហ្នឹងប៉ុន្តែមិនសំដែងទេទុកឲ្យរៀនរួចហើយណាចឹងទីពឹងពុទ្ធយើងត្រូវស្ដាប់ពាក្យអវាទដែលព្រះសម្មាសម្ពុទ្ធហើយយើងបប្រតិបត្តិតាមហ្នឹងឯងអាហ្នឹងឈួរចូលពុទ្ធទីពឹងទីពឹងបធរពុទ្ធក៏អត់មានរូបបធរក៏អត់មានរូបទីពឹងហ្មងគឺយើងបប្រតិបត្តិអនុវត្តអ្វីជាតួព្រះធម៌ឃើញការតម្កល់ចិត្តឲ្យនឹងនៅក្នុងអារម្មណ៍នេះដំបូងរហូតដល់សមាធិហ្នឹងកើតហៅថាអនិមិត្តសមាធិសមាធិមិនមាននិមិត្ត
អបនេហិតសមាធិសមាធិដែលមិនមានអ្វីជាគ្រឿងកលគឺអត់មានកលកលសញ្ញតសមាធិសមាធិនឹងអត់មានណាគឺអត់មានសភាវៈសោះសូន្យទេអានឹងហើយនឹងជាតួព្រះធម៌ចំបានអ្នកណាបានបរិបត្តិនឹងនៅនឹងឈ្មោះថាមានព្រះធម៌ជាទីពឹងដ៏មាំមួនណាដែលមិនងាយទេណាមិនងាយបានអនិមិត្តសមាធិអបនេហតសមាធិសញ្ញតសមាធិនឹងហើយជាតួព្រះធម៌ជាទីពឹងប្រសងវាមិនទីពឹងប្រសងមិនមែនត្រឹមតែយើងយកបច្ច័យទាំងឡាយ4យកទៅប្រទានតែប៉ុណ្ណឹងថាបានបានទីពឹងបានហើយនឹងមិនមែនទេពិតមែនជាស្រែបនមែនមានតែស្រែឧទាហរណ៍យើងនៅមានស្រែប៉ុន្តែយើងអត់ចេះស្រោបយកផលណាអញ្ចឹងទីផលដើម្បីឲ្យតោះយើងចម្រាញ់គេថាចង់ចេះសម្រាប់អាចារ្យពាក្យដែលនិស្សិតយើងណាចង់ចេះសម្រាប់អាចារ្យចង់បានផ្លែផ្កាយកលើកដុតគល់ណាពាក្យនឹងដែរឬសូហ៎ធ្លាប់ឬសូអញ្ចឹងបើយើងជួបព្រះសង្ឃកុំសួរអ្វីក្រៅអំពីក្រៅអំពីអីក្រៅអំពីធម៌សួរបច្ចគុណធម៌នេះខ្ញុំបកការណានេះមិនយល់ដូចជាការបាំងស្គាល់ជាដើមជារបាំងបាំងហ៎បាំងស្គាល់បាំងស្គាល់នឹងធម៌អីជាស្បាំងណាដូចយើងលោកថាអនិច្ចាវត្តអនិច្ចាវត្តសង្ខារាជាដើមណាថាសង្ខារទាំងឡាយទាំងពួងណាមានសភាពប្រែប្រួលជាធម្មតាវាមិនទៀងដូចតែរលត់នៅសង្ខារទាំងអង្គទើបបាននៅសេចក្តីសុខនៅវាតកតងច្រើនទៀតអ្វីជាសង្ខារទៀតណាសង្ខារនឹងសរុបទៅខណ្ឌ5យើងនឹងរូបអាសង្ខារវេទនាហើយសង្ខារសញ្ញាបហាសង្ខារសង្ខារទាំងឡាយវាទួសង្ខារវិញ្ញាណវាទួសង្ខារអញ្ចឹងសរុបទៅសង្ខារសង្ខារទាំងអស់សង្ខារមានវិញ្ញាណនេះដែលយើងថាជាមនុស្សណាអានឹងវាស្ងាត់ទៅវាលុតទៅលោកតាតែសង្ខារនឹងឈប់កើតទៅបានក្តីសុខជាបើយើងនៅកើតស្លាប់ចាស់ទៅស្លាប់វាបានសុខមកពីណាអញ្ចឹងលោកត្រាយើងបប្រតិបត្តិធ្វើម៉េចឲ្យអស់សង្ខារវាមិនងាយទេណាអញ្ចឹងក៏លោកគាត់ថាប្រាប់ទេប៉ុន្តែគឺការបប្រតិបត្តិគឺច្រើនណាស់ងុំអស់សង្ខារនឹងយើងយល់ហើយហើយយើងយល់អញ្ចឹងឧទាហរណ៍នាងបដាចារនាងបដាចារនឹងមានសេចក្តីទុក្ខជាអណ័យអណត់ណាអំសត់ណាមានប្តីក៏ប្តីស្លាប់ចោលទៅមានកូនក៏កូនស្លាប់ចោលទៅមិនថែមទាំងបើនោះបងប្អូនម៉ែឪក៏ស្លាប់អស់ទៅទៀតទៅអត់មានអ្វីជាទីពឹងរហូតទៅដល់គេហៅថាចង់វិកលចរិតណាណាលែងស្គតខកស្គតត្រូវខកអោថាអោអស់លីងក៏ប៉ុន្តែដោយសារអំណាចនៃកុសលរុញច្រានណាទៅជួបព្រះសម្មាសម្ពុទ្ធសម្ដែងធម៌ពេលនោះអ្នកស្រុកនៅគេខ្លាចណាពូអញ្ចឹងគេមិនឲ្យចូលព្រះសម្ពុទ្ធដូចមើលចៃដឹងថាអត់កំគាត់ទៅចូលទៅបានស្ដាប់ព្រះធម៌ណាអនិច្ចាវត្តសង្ខារជាដើមស្ដាប់ឲ្យព្រឹកចៃមកហូដូចឲ្យអ្នកបងសង្ខារទាំងអស់ចឹងទើបបាននៅសេចក្ដីសុខអញ្ចឹងពាក្យសង្ខារហ្នឹងគឺថាខណ្ឌ5ណាខណ្ឌគេក្ដីខណ្ឌយើងក្ដីអ្នកវាចាក់ធ្លុះគេដែលមានបញ្ញាគេដែលមានឧបនិស្ស័យក្រានក៏ប៉ុណ្ណឹងគេអាចត្រាស់ដឹងអាចចូលបានណានេះបានមគ្គបានណាសោតាបត្តមគ្គសោតាបតិផលបានហើយទៅបច្ច័យគេគ្រប់ហ្នឹងណាហើយយើងស្ដាប់រហូតខែរាប់ឆ្នាំក៏មិនបានឃើញអីបោះឃើញទេយល់ព្រមហ្មងសង្ខារទាំងឡាយ
តែតែបាយធ្លាជាធម្មតាចិត្តនឹងដាច់ស្លាប់ប៉ិតមិនដូចយើងទេដូចយើងទៅហើយមកវិញទៅហើយមកវិញអញ្ចឹងណាឃើញទេនឹងគេយល់ចឹងសួរចឹងចឹងជួបប្រសងសោតធរអីដែលមិនយល់ហេតុអីវេទេជគុណសោតធរនឹងបាំងស្គូនមានសោតធរនឹងចឹងចេះសួរចឹងតើអតិសនាជាចេះស្ដាប់ទេសនាធរនៅកន្លែងណាសង្ស័យកន្លែងណាមិនយល់គេត្រូវមានក្រដាស់កត់ទុកខាងសួរកុំឲ្យជួយើងជាវិញ្ញាណភ្លេចយោណាទៅកត់សួរកត់ទៅទីឲ្យសួរថាខ្ញុំបកកាលណានោះម្ចាស់ឬមួយក៏ដេចគុណដល់ពាក្យនេះខ្ញុំដូចឆ្ងល់ឬមួយក៏ពាក្យនេះដូចជាមិនយល់លែងឲ្យលោកបយល់អានោះបានន័យថាជើងចង់ចេះហើយចង់យកសំនៅទីពឹងហើយជាបើយើងអត់ព្រោះយើងអត់បានធ្វើចឹងផងអាចជួបប្រសងមិនស្រួលណាស់ហោលោកបងអូលោកបងលោកអូនលោកពូលោកតាលោកណាស់លោកតាលោកមីនៅហៅលោកមៀលោកមៀសិទ្ធធនស្រុកទាំងអស់វាខុសទំនងណាអញ្ចឹងបាសការាហោលោកមៀហោដល់លោកបើអញ្ចឹងក៏មានដែរតើហោលោកមៀលោកមៀមានអញ្ចឹងដែរក៏មិនដឹងនៅហៅធនស្រុកគេហៅបដិជគុណគេហៅបគុណម្ចាស់ហើយលោកម្ចាស់ដល់ចម្រើននេះណានឹងវាសមហេតុសមផលឬត្រូវឃើញទេអ្នកដើមឆ្លងធរអីអីធរអីតែយើងក៏លោកប្រាប់យើងត្រូវធ្វើបប្រតិបត្តិនឹងហើយយកប្រសងយេទីពឹងមកមិនមែនត្រឹមតែចេះតែធ្វើទៀនតែប៉ុណ្ណឹងហើយពឹងបាននោះទេអោប៉ុណ្ណឹងយល់បានទេយល់បានណាហេទីពឹងពុទ្ធទីពឹងពធទីពឹងប្រសងយល់បានណាមែនណាអឺបានណាអញ្ចឹងថ្ងៃក្រោយច្បាស់លែងភ្លេចតែទៅសួរទៀតដែលយល់ទៀតនឹងបាក់អប់យោបល់ទីណាអញ្ចឹងទីពឹងឃើញទេពុទ្ធំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិឃើញទេព្រមដែរថាពុទ្ធំសរណំកច្ឆាមិយកកូនជាទីពឹងមេត្តាសរណំកច្ឆាមិយកមេត្តាជាទីពឹងបេតាសរណំកច្ឆាមិខ្ញុំកាលណាយកបេតាជាទីពឹងអត់មានផងមានតែពុទ្ធំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិណាមានតែប៉ុណ្ណឹងចឹងបកគលណាយកប្រពុតជាទីពឹងយកវធជាទីពឹងយកប្រសងជាទីពឹងណាបកគលនឹងអាចរួចចាក់ទុកបានមិនត្រឹមតែប៉ុណ្ណោះទេចាក់ធ្លុះនៅអរិយចក្រនោះណាទុក្ខសច្ចៈសមុទ័យសច្ចៈនរុទ្ធសច្ចៈមគ្គសច្ចៈនឹងបានទីពឹងដ៏មាំមួនបានហើយដូចថាវត្ថុដែលជាទីពឹងពិតប្រកបរបស់សត្វនោះមានតែដល់នៅបរតនត្រ័យគឺព្រះពុទ្ធធម៌ព្រះសង្ឃហើយដែលបានឃើញនៅហើយនឹងចាក់ធ្លុះនៅអរិយសច្ចៈទាំងឡាយ4ទើបជាទីពឹងដ៏មាំមួននឹងប្រាប់ហើយមានអរិយសច្ចៈ4ហ្នឹងគឺទុក្ខសច្ចៈ1សមុទ័យសច្ចៈ1និរោធសច្ចៈ1មគ្គសច្ចៈ1ណាទើបជាទីពឹងដ៏មាំមួនដោយមានគាថាដែលព្រះមានអភិជាម្ចាស់ទ្រង់សម្ដែងថាយោចៈពុទ្ធัญចៈធម្មัญចៈសង្ឃัญចៈសារណន្តតោចត្តារិអរិសច្ចានិសម្មបញ្ញាយៈបសតិទុក្ខังទុក្ខសមុបាទាំទុក្ខសច្ចៈអតិកមំ
អរិយញ្ញចៈធាំងកិកំមគំទុក្ខោបសមគាមិណំបុគ្គលណាមួយបានដល់នៅព្រះពុទ្ធដល់នៅព្រះធម៌ដល់នៅព្រះសង្ឃជាទីពឹងទីរលឹកហើយឃើញនៅអរិយចៈទាំងឡាយ4គឺសេចក្តីទុក្ខមួយសមុទ័យមួយជាហេតុដែលកើតឡើងព្រមនៃសេចក្តីទុក្ខមួយនៅរត់ជាទីកណ្ដងបងនៅសេចក្តីទុក្ខមួយមគ្គមានអង្គ8ដល់ប្រសាដែលញ៉ាំងសัตว์ឲ្យដល់នៅពេលនិព្វានជាឋានរបស់បងនៅសេចក្តីទុក្ខមួយដោយប្រាជ្ញាដ៏ត្រង់អេតាំងខោសរណាំខេមាំងអេតាំងសរណាំបុត្រមាំងអេតាំងសរណាំមៀកមៈសពតុខាប្រមោចតេទីពឹងនោះហើយជាទីពឹងរកសែនសានទីពឹងនោះហើយជាទីពឹងដល់ដំរបស់បុគ្គលនោះបុគ្គលរមែងរួចចាកទុកទាំងពួងព្រោះអាស្រ័យទីពឹងនោះឯងឥឡូវយើងបានយកពុទ្ធជាទីពឹងយកបធជាទីពឹងយកប្រសង់ទីពឹងបានន័យថាយើងមានត្រៃសណៈគមជាទីពឹងណាណាយើងមានត្រៃសណៈគមណាពុទ្ធបធប្រសង់ហៅថាត្រៃសណៈគមណាចឹងយល់បានទេប៉ុណ្ណឹងណាឥឡូវមានអានឹងហើយនៅមកវគ្គទៀតបន្តិចទៀតជួយថាយើងមានអានឹងហើយតែបុគ្គលដែលបានប្រាជ្ញាខ្លួនលុឆ្នះហើយត្រឡប់លះបង់ទៅត្រៃសណៈគមហើយងាកទៅរកទីពឹងដតីតាដាច់ត្រៃសណៈគមឬទេបុគ្គលបែបនេះឯងឈ្មោះថាដាច់ត្រៃសណៈគមតែដាច់ត្រៃសណៈគមហើយអសិលក៏គ្មានអីក៏អត់មានដែរពុត្រៃសណៈគមជាដើមជាផ្សេងអ្នកបួសឧបមាបុព្វិខោត្រៃសណៈគមនឹងអានឲ្យត្រូវអានតាមអសរឲ្យត្រូវតាមសំឡេងឲ្យត្រូវបានឡើងទៀតសំខាន់ណាត្រៃសណៈគមហើយបើយើងប្រសអត់អីទេគាត់ដល់បញ្ញត្តិថាមិនក៏បានឲ្យតែចិត្តយើងមានចេតនាណាអត់អីទេចឹងត្រៃសណៈគមទី1ហើយបើដាច់ត្រៃសណៈគមហើយប្រាជ្ញាថាណៃគមហើយសិលក៏គ្មានសមាធិក៏អត់ទៅរួចនឹងចឹងណាបងចឹងហេតុដែលនាំសៅមងត្រៃសណៈគមដោយមិនដាច់ហេតុដែលនាំសៅមងត្រៃសណៈគមមាន3យ៉ាងទី1អញ្ញាណមិនដឹងមិនស្គាល់គុណប្រពុតរបៀបម៉េចមិនស្គាល់គុណបធររបៀបម៉េចមិនស្គាល់គុណប្រសងរបៀបម៉េចថាដូចជាមិនដាច់ឡើយគេថាប្រពុតបធរប្រសងក៏ថាតាមគេទៅនឹងអញ្ញាណអញ្ញាណនោះគឺមិនដឹងចឹងមិនស្គាល់ឬគេថាប្រពុតមានគុណបធរមានគុណប្រសងមានគុណក៏តាមគេចឹងទៅអាហ្នឹងនឹងត្រៃណគមយើងហ្នឹងទី1ណាដែលធ្វើឲ្យសៅមងត្រៃណគមអត់ស្គាល់គុណប្រពុតមិនគុណបធរមិនគុណប្រសងមិនអាហ្នឹងសៅមងត្រៃណគមហើយទី2សង្សយៈរំពាសសង្ស័យក្នុងគុណបរតនត្រៃមិនជាក់ច្បាស់ក្នុងចិត្តគុណប្រពុតមានទេគុណបធរមានទេគុណប្រសងមានទេចឹងណាសង្ស័យមិនអស់មកហើយប្រពុតមានទេបធរមានទេប្រសងមានទេជាដើមនេះហៅថាសង្សយៈសេចក្តីរំពាសសេចក្តីសង្ស័យអាហ្នឹងត្រៃណគមយើងក៏សើមងដែរទី3មច្ឆាញាណគឺហៅថាយល់ខុសដឹងខុសក្នុងគុណបរតនត្រៃថាបរតនត្រៃមានគុណយ៉ាងនេះយ៉ាងនេះយល់ថាមិនត្រូវតាមសេចក្តីពិតមិនត្រូវតាមសេចក្តីពិតចឹង3ហ្នឹងណាទី1អញ្ញាណៈទី2សង្សយៈទី3មច្ឆាញាណ
អានឹងធ្វើឲ្យត្រៃសណគមនឹងសាក់មកហើយចឹងប៉ណ្ណឹងចាំបានណាមិនច្រើនអីទេគាត់ណាជីតំបងញាតញោមពុទ្ធបរិស័ទដែលថ្មីថ្មោងអីឲ្យច្បាស់ថាយកអបយទីពឹងមកប្រកាសណាទើបបានវាបានគុណប្រយោជន៍អបយើងទៅធ្វើតាមគេធ្វើតាមគេចឹងទៅអានឹងយើងមិនដឹងថាអាចញាតណាការមិនដឹងគុណរបស់ព្រះពុទ្ធគុណរបស់ព្រះធម៌គុណរបស់ព្រះសង្ឃអញ្ចឹងអានឹងត្រូវរៀនឲ្យច្បាស់ទាំងប្រើទាំងម្ល័យពុទ្ធគុណអេតេបិសោភគវិអរហង្សមានន័យយ៉ាងម៉េចសម្មាសម្ពុទ្ធោមានន័យយ៉ាងម៉េចអញ្ចឹងនៅក្នុងសភៅនឹងមានអស់ហើយសភៅដែលមកតែនោះមានហើយមកនេះហ្នឹងណាអញ្ចឹងយកទៅរៀនកុំឲ្យស្វត់ដល់អីទៀតយកទៅរៀនទៅបើស្រឡាញ់គ្រូមានឲ្យស្រឡាញ់រូបឯងស្រឡាញ់គ្រូគឺស្រឡាញ់ពិតព្រានមកដល់របស់គ្រូយកទៅបដិបត្តិយកទៅអនុវត្តដូចជាពាក្យលោកថាចង់ស្រឡាញ់តថាគតយោបណធម្មីនធម្មបរិបាណោវេរតេសម័យជាបរិបាណោនធម្មចារិសោតថាកតាំងសក្ការោទេគ្រូករោទេមាននីតិបុជាទេប្រមាយបុជាបដិបដិបុជាយៈអ្នកឯណាមួយប្រណបត្តិនៅធម៌តាមធម៌ជាប្រកដៃណាទៅធម្មតាប្រកដៃណាជាអ្នកប្រព្រឹត្តទៅតាមធម៌ជាប្រកដៃអ្នកនោះឈ្មោះថាស្រឡាញ់តថាគតបូជាតថាគតជាកូនរបស់តថាគតទៀតណាអញ្ចឹងនោះសំបានន័យថាធម៌ដែលនោះសំដែងប្រាប់ហើយណាជាគ្រូរបស់យើងហើយយើងបប្រតិបត្តិហ្នឹងនោះឲ្យថានឹងហើយជាបុត្ររបស់តថាគតជាអ្នកស្រឡាញ់តថាគតជាអ្នកគោរពតថាគតជាអ្នកបូជាតថាគតពេលហ្នឹងមិនមែនស្រឡាញ់រូបមិនមែនស្រឡាញ់សំឡេងក្លិនរូបផុតរពៈទេគឺស្រឡាញ់គុណធម៌គឺពាក្យព្រានបដាលណារបស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងមិនស្រឡាញ់ទៅភើទៅភើនៅស្អាតអត់យកទៅទៅទុកអត់មានអត់អីមិនចឹងឯណាចឹងប៉ណ្ណឹងស្ដាប់បានណាមែនទេណាយពេលប៉ណ្ណឹងស្ដាប់បានណាបានក៏មិនថាមិនបានក៏មិនអើមិនចាំអីចុះអត់ទៅបានសិនណែទី1ឲ្យបានស្ដាប់សិនទៅទីទៅស្ដាប់យូរយូរទៅវានឹងធន់វាធោះខាងដើមធោះរកយកថាប៉ិនវាកម្រមានអ្នកសម្ដែងអោយអោដែរមែនណែវាសម្ដែងធោះផ្សេងផ្សេងទៀតធ្លាប់រៀនឆាប់ចាំអឺអ្នកធ្លាប់រៀនឆាប់ដឹងឆាប់ចាំឆាប់បប្រតិបត្តិត្រូវណាស់ត្រកមើលសត្វប៉ះណាអូសត្វប៉ះហ្នឹងឯងចុះតាមអ្នកដែរមើលគាត់គ្នាគាត់អ្នកដែរមើលគ្នាបានឲ្យដឹងអ្នកដែរស្ដាប់បានឲ្យដឹងហើយតអនុវត្តអ្នកដែរដឹងថាអាហ្នឹងប៉ះសិតគេពួកគេគ្នាមិនដឹងហើយយើងថាទៅទៀតហ្នឹងហើយយើងទៅខឹងគេទៀតរត់តែខុសខុសយើងធ្ងន់ទៅទៀតថាបកគលណាដែលគួរប្រាប់បកគលណាដែលគួរនិយាយបុគ្គលណាដែលគួរណាដែលគួររອບរອບគេឲ្យចេះមើលបុគ្គលកុំឲ្យចេះតែប្រាប់ដេកដាស់ដេកដាស់ហ្នឹងគេចោលឲ្យយើងវិញហើយដល់ចោលឲ្យយើងវិញតាំងយើងតែຕົកនឹងបានបន្ទុកឡើងវិញហើយយើងខុសអស់ខុសអស់ហើយណាអញ្ចឹងគ
ខុសជាងគេអ្នកសោតែគ្នាមិនដឹងតាហើយហើយយើងបន្ទោសគេវិញយើងខឹងគេតបទៅវិញអាហ្នឹងមិនត្រឹមត្រូវហើយមែនណាលោកព្រាបធៀបដោយថាឆ្កែវាខាំយើងឲ្យសត្វឆ្កែមានដឹងអីវាហើយយើងទៅខាំឆ្កែវិញអាហ្នឹងយើងអន់ជាងឆ្កែអញ្ចឹងមនុស្សឲ្យមើលមនុស្សមនុស្សដែលជ្រះថ្លាមនុស្សដែលអាចយកចិត្តទុកដាក់អាចយកស្ដាប់បានដែលយើងបានដឹងខ្លះខ្លះជាងទៅយើងមានការមេត្តាប្រាប់ឲ្យការមេត្តាមានប្រាប់ដោយយកកំហឹងទល់កំហល់ទេឲ្យតាមអញបានទេមិនចាំទេអញ្ចឹងគេឲ្យប្រើសតិប្បដ្ឋាន3យើងថាសតិប្បដ្ឋាន4ណាឥឡូវឲ្យប្រើសតិប្បដ្ឋាន3ទី1យើងប្រាប់គេនិយាយប្រាប់គេសេចក្តីល្អដល់គេឲ្យគេដឹងណាឲ្យគេធ្វើតាមទៅពួកយើងយល់ឃើញថាពាក្យរបស់យើងនឹងត្រឹមត្រូវសមហេតុសមផលប្រាប់គេបើប្រាប់គេហើយគេមិនយកចិត្តទុកដាក់គេទៅបន្ទោសវិញក៏មានដែរយើងត្រូវតាំងចិត្តយ៉ាងម៉េចត្រូវតាំងចិត្តជាអបេខាមិនប្រកាន់មិនតបតវិញណាត្រូវកាន់ចិត្តជាអបេខាទៀតស្គាល់ចិត្តអបេខាទៀតស្គាល់ណាស្គាល់ឡាមកចិត្តអបេខាចិត្តវាមិនអីអោចិត្តជាកណ្ដាលចុះអ្វីដែលវាសងខាងគឺអីសងខាងគឺអីកណ្ដាលមានអ្នកមានតបីអ្នកបានឈ្មោះថាកណ្ដាលបានមែនណាតែពីរអ្នកដឹងដីកណ្ដាលឯណាបានណាណាឥឡូវតែសងខាងអបេខាគឺស្អីចឹងណាមានអីសងខាងអបេខាមានឆ្វេងមានស្ដាំមានកណ្ដាលមែនណាហើយបើអត់តាណាអត់មានដឹងឆ្វេងស្ដាំហីហូបកដាឃើញហីអត់ឃើញចេះស្អីជាឆ្វេងស្អីជាស្ដាំចឹងមិនចឹងអាចេះថាបេខាតតរោចឹងរោឃើញបាសកាមេរ៉ាមកអបេខាមានច្រើនណាស់ណាអបេខាប្រកបដោយមោហៈអបេខាប្រកបដោយបញ្ញាលោភៈក៏មានអបេខាហើយមោហៈក៏សិតអបេខាទាំងអស់អបេខា4នោះនិងលោភៈមោហៈក៏អបេខានិងខាងអកុសលតែអបេខានេះមានអបេខាខាងអកុសលចឹងទេអបេខាជាកុសលអបេខាព្រមហេធរមិនណាមិនចាប់ទុកកំហុសមិនប្រកាន់ហេធរក្នុងលោកណាមិនចាប់ទុកកំហុសមិនប្រកាន់ចិត្តឲ្យស្មើមិនសោមនស្សមិនទោមនស្សមិនបដិខៈថ្នាំងថ្នាក់ធ្វើចិត្តទាំងបានណាអានឹងប្រប្រយយើងប្រាប់គេគេមិនតាមយើងក៏ឲ្យទៅកុំចង់ឲ្យប្រាប់ឲ្យគេតាមយើងតែតាំងចិត្តនឹងហៅថាសតិប្បដ្ឋានទី1ចាំបានទេមើលទៅបានបានណាសំណុកចាំមិនពិបាកអីចាំសតិប្បដ្ឋានទី2យើងប្រាប់គេទៅគេតាមខ្លះគេមិនតាមខ្លះ
ណាមែនយើងប្រាប់គេទៅគេតាមខ្លះហើយគេមិនតាមខ្លះចិត្តយើងធ្វើម៉េចគេតាមចិត្តម៉េចគេតាមដែរហើយគឺគេមិនតាមគេតាមខ្លះហើយគេមិនតាមខ្លះណែគេថាអើដល់ពាក់កណ្ដាលទៅចុះមែនដែរចិត្តយើងតាំងម៉េចថានៅតែអុពេខាដដែលនៅតាំងចិត្តស្មើដែរមិនលំភៀងទៅដល់ប្រដីខ្យៈមិនលំភៀងទៅដល់សោមនស្សនឹងចាំបានណាសួរចាំណាចេះតែប៉ុន្តែប៉ុន្តែនឹងអត់ចេះចប់ទេការស្រឡាញ់ផ្សេងការអនិតអសោផ្សេងការស្រឡាញ់ហថាមេតាអនិតហថាករណាកុំឲ្យច្រឡំយកមេតាថាអនិតអសោនោះមេតាមានអនិតអសោទេការរាប់អានមិនរាប់អានមិនរាប់អានដល់លោភៈទេមិនអាចរាប់អានដល់ជាប់ចំពាក់ទេណាគឺរាប់អានប្រនិការរាប់អានតែប៉ុណ្ណឹងមិនជាប់ចំពាក់ទេតែណាក៏តាំងទៅតាមយថាកម្មណាមិនជាប់ចំពាក់អញ្ចឹងសតប្រធានទី2ហ្នឹងដឹងហើយមែនណាវោវោចរអាប់អាប់បោះស្រាយចេះឆានឡើងឆានឡើងទី3អ្នកប្រាប់មួយទៀតដែរទី3ចុះបើយើងប្រាប់គេអញ្ចឹងតើគេតាមយើងតាមយើងថា10ទាំង10ហ្នឹងណាតែប្រាប់គេ10មកគេតាមយើង10មកតើយើងចិត្តយើងនឹងកលរៀបមិនអូនទៅតាមវាមិនយកឥឡូវសួរថាយើងរស់ទៅតាមវាមិនយកតាមមកថាអូខ្ញុំណាថាទៅតាមតណាគេទៅអូតាមតណាគេទៅមិនមែនចឹងទេគឺនិយាយពីរឿងចិត្តយើងទេស្រាប់ពាក្យនឹងអត់បានទេអរេយើងរំស្ដាប់ស្ដាប់ស្ដាប់ពាក្យនឹងអត់បានទេចិត្តស្ដាប់សំណួរនឹងអត់បានគេគេមិនសួរចិត្តអ្នកដតីទេគេសួរចិត្តខ្លួនយើងតាំងរបៀបមិនអូននេះគេជាខ្លួនយើងទេមិនមែននិយាយអ្នកដតីទេអញ្ចឹងហើយបានខ្ញុំកណាថាពួកគេមិនតាមមកទៅតាមតណារៀបទៅអូអានឹងគេថាសតិប្រធានទី1សតិប្រធានទី2តាមទៅធ្វើម៉េចឥឡូវគេឆ្លងដល់សតិប្រធានទី3ទៀតហើយអានឹងវាចូលដល់អា1អា2ណាឡើងដល់ឆ្លងទី3ហ៎ដល់អត់ជួលតែនឹងហ៎មិញគេឆ្លងលួចហើយអាពាក្យហ្នឹងនោះអតិ3អានោមោតានីត្រេកអមុតិតាអាចតមោតានីដែលគេត្រេកអយើងនឹងអានត្រូវអានមោតានីត្រេកអដែលគេយើងប្រាប់ជាកុសលឲ្យគេត្រេកអចំពោះយើងណាដូចយើងប្រាប់គេថាធ្វើបន់មករក្សាសិលចម្រើនមេត្តាភាវនាឲ្យគេត្រេកអឲ្យគេធ្វើតាមយើងអានឹងយើងអនុមោទនាត្រេកអរតាមណាជួយឲ្យស្ដាប់ពាក្យហ្នឹងបានយើងអាចចាប់បានអញ្ចឹងបាននេះស្ដាប់យល់បានណាប៉ណ្ណឹងកុំឲ្យវេឆ្ងាយទៀតមែនណាអូនឹងពាក្យនឹងគេយើងរៀនណាមិនមែនធោះវាកើតឯងទេថ្ងៃនេះធ្វើបង្កើតស្អែកសាមកកានស្អែកធ្វើឲ្យធ្វើទៀតធ្វើឲ្យធ្វើទៀតដល់គេវាយមិនឈឺណាថ្ងៃវាយឈឺនៅតតនៅតខឹងគេឲ្យគេវាយទៀត
អពវិទេសនៈអពវិអសនៈខន្តីហ្នឹងគេថាជាយើងម្ដងពីរដង3ដងក៏មិនរត់ហៅថាខន្តីធុនតរគេកច្រាមយើងមិនឈឺហ្នឹងបានហៅថាអពវិអពវិសនៈខន្តីណាជាទីតាំងរបស់ខន្តីដ៏មាំណាដោយខន្តីតបោះអញ្ចឹងណាគេកាត់ទៅជាកាត់ទៅគេកាត់ទៅមកកាត់ទៅគេពុះទូលត្រាំអត់មានតបតណាហ្នឹងខន្តីហ្នឹងបានហៅថាខន្តីងំតមណាអានឹងកណ្ណាបិយលប៉ុណ្ណឹងបានណាមែនណាមកខែណាអត់មានគួយធយបន្តិចទេដល់គួយវិតគួយធយយើងគួយផ្ទះខ្លួនឯងទៅមែនណាណាកណ្ណាប្រាប់ទ្រឹស្ដីអាធ្វើបើមិនដឹងទ្រឹស្ដីឯងបើមិនដឹងនេះក្បួនហើយឲ្យធ្វើម៉េចយកទីពឹងបានណាហើយសំខាន់បំផុតទី1ហ្នឹងហើយបើទីពឹងខុសហើយកញ្ញាយើងខ្វះការស្ដាប់ខ្វះការពន្យល់ហើយធ្វើម៉េចដើរផ្លូវត្រូវចឹងតើមានការស្ដាប់ការបញ្យល់បើមិនយល់ត្រូវសួរហើយបើយើងមិនយល់ក៏មិនសួរអាយល់ហើយក៏មិនសួរអាហ្នឹងមិនដឹងសិស្សដែលសិស្សចេះដឹងដោយសារអីដោយសារសួរហ្នឹងណាឯងចម្រើនដល់អីធោះអីចេះអីធោះអីចុះបើនៅធ្វើមិនបាច់សួរហ្នឹងណារៀនហ្នឹងគណៈស្ដាប់ទៅបាត់ទៅចេះម្ចេះហើយទៅចេះម្ចេះហើយទៅអាហ្នឹងអ្នកខ្លះក៏ចាប់បានអ្នកខ្លះក៏ចាំមិនបានដឹងថានេះចេះឬមិនចេះចាំគេដាក់បន្ទុកនៅថ្នាក់រៀនគេឲ្យប្រឡងណាបើដឹងថាកម្រិតសិស្សនេះណាកម្រិតសិស្សនេះបានចេះសិស្សនេះមិនចេះសិស្សនេះបានចេះច្រើនបើចេះច្រើនគេឲ្យបន្ទុកតាមហ្នឹងគេឲ្យមានការប្រឡងណាហើយបើបង្រៀនឲ្យមិនសួររៀនឲ្យមិនឲ្យប្រឡងឲ្យធ្វើមិនដឹងចិត្តធ្វើមិនសាធុសាធុសាធុអាហើយថាយើងក៏រៀនគេមែនហើយបើយើងមិនសួរមិនដឹងកម្រិតចឹងហើយមិនចិត្តរសៀវភៀមហើយអើហើយអើតាមហ្នឹងយ៉ាម៉េចមិនចឹងទេណាគំមានត្រូវខំតបតអ្នកសួរក៏បន្តខំតបតអ្នកឆ្លើយក៏មិនតបតទេអត់មានទូម្ដោះសោមណាខុសថាខុសត្រូវថាត្រូវណាបើចិត្តគេខឹងអានឹងជារឿងរបស់គេទាស់រឿងរបស់គេណាបើថាតែដាក់ខ្លួននឹងឲ្យគ្មានត្រូវយកអាកំណត់ការបៀតបៀនយកអាកំណត់ខឹងឲ្យមកតាមអត់មានអ្នកសួរក៏មិនមានកំណត់ចាញ់ចាអ្នកដែលឆ្លើយក៏មានកំណត់ចាញ់ចាដូចគ្នារកខុសរកត្រូវណានឹងបានថាយើងរាប់អានគ្នាយើងចង់ឲ្យគេចេះយើងចង់ឲ្យគេដឹងយើងមិនយើងក៏រៀនពីគេគេក៏រៀនពីយើងអាស្មាក៏រៀនពីកូនសិស្សកូនសិស្សពីរៀនដូចគ្នាមិនមែនថាគ្រូមករៀនពីកូនសិស្សទេក៏រៀនកូនសិស្សច្រើនដាក់កូនសិស្សនេះកូនសិស្សនេះយើងយករបៀបនឹងយកមករៀនមកបរៀនខ្លួនយើងទៀតមិនយើងចេះតែឯងណាយើងចេះពីកូនសិស្សពីច្រើនចេះពីកូនសិស្សហ្នឹងណាចឹងចឹងកូនសិស្សរៀនពីគ្រូរៀនពីកូនសិស្សវិញដឹងហ៎មិនមែនថាអញចេះហើយធ្វើជាគ្រូហើយមិនរៀនទៅតាមគេមែនទេរៀនពីកូនសិស្សវិញណាចឹងធរហ្នឹងគាត់នឹងចង់សម្ដែងឲ្យអ្នកដែលថ្មីថ្មោងណាដែលគ្នាមិនដឹងពីរឿងការទីពឹងបានឡើងដល់ណាណាយល់ច្បាស់ពីប្រតិកូនចាស់ហើយមកពីព្រោះថាប
ដើម្បីចង់បញ្ជាក់ថាយើងនឹងចេះដល់កម្រិតណាបើចេះហើយក៏ជាការប្រភ័យសួរដើម្បីព្រះអង្គដណ្ដៃណោះដើម្បីបែកបញ្ញាបើអត់សួរបញ្ញាវិញបែកតើអត់សួរមកចាស់គេថាជួនកាលថាអូឥឡូវមកនោះចម្រើនធម៌ហើយសួរទៅអត់បានចម្រើនធម៌ហើយជួនកាលអ្នកសួរគ្នាមិនចេះមិនដឹងសួរទៅសួរមានប្រមាណយ៉ាងគុនចាស់មិនចានយ៉ាងណាជួនកាលសួរចានចាស់សួរសួរចានចាស់ប្រមាណជួនកាលសួរថាចេះហើយប៉ុន្តែណាស់អីទេសួរចាស់ហើយចង់ដឹងខែមកទៀតស្ដាប់ផងណាយមួយសួរដើម្បីឲ្យអ្នកដតីចែកអ្នកដតីដឹងផងមួយដឹងហើយបញ្ជាក់ថាត្រូវឬខុសនឹងសួរល្អណាស់បើស្មានសួរដែរប្រាប់នឹងសួរចានចាស់ទៀតតោះណាយនឹងហើយសុំតាមបើឯងនឹងយល់នឹងត្រឹមត្រូវល្អណាយត្រូវក៏ណាយបើសួរដើម្បីយកឈ្នះយកចាញ់មិនល្អអញ្ចឹងសួរមិនល្អទេលោកទេសនាគ្រប់លោកទាំងអស់សួរទៅនឹងតោះមិនមែនត្រូវយើងរករឿងលោកទេលោកទីខុសដោយត្រូវបដោយបើខុសយើងដាក់បងចោលបើត្រូវយើងយកមិនត្រូវចាញ់ចាលទេអត់ត្រូវចាញ់ចាលលោកអត់ត្រូវថាអីលោកនេះទេសនាខុសលោកនេះទេសនាមិនដឹងខ្យល់អីទេទេទេថាថាទេណាមិនចឹងឯងកន្លែងណាពាក្យខុសបោះចោលកន្លែងណាត្រូវជារឹសយកទៅកុំមានសេចក្តីប្រមាថខ្ញុំកណាអត់មានបញ្ញារឿងសួរទេតែបើសិនណាពីសួរវិញយ៉ាងណាមានបញ្ញាសួរវិញអង្គសំដែងមកកណាយល់អយល់មកយល់ថាអូកន្លែងនេះធ្លាប់មើលស្ដៅចឹងណាកន្លែងនេះធ្លាប់ដឹងហើយបើឲ្យនិយាយអត់ចេះនិយាយសោះអត់ចេះនិយាយអត់ដឹងក៏ល្អបើអត់ចេះដូចគ្នាសួរទៅកណ្ដាលស្លោចបាទតែគុនសួរកណ្ដាលកណ្ដាលស្លោចថាទៅកណ្ដាលមិនទាន់ណាយអត់អីទេណាយបង្កើតគេប្រាប់វិញណាបើបង្កើតប្រាប់តាមបន្តើហើយរូបយល់ទៅតាមធម៌ដែលបង្កើតចឹងទៅណាអាចមកមិនសួរមិននាំឲ្យធ្វើម៉េចនឹងដឹងបើប្រងើយងើយមកថាហេបានស្រាប់ហើយបានបនហើយបានតែស្រាប់ហើយបានបនបនត្រង់កន្លែងណាត្រង់ដែលយើងជួលអតន័យបាទនោះណាក៏មកស្ដាប់ដោយគូស្ដាប់ហើយថាបានបនដែរណាបននឹងស្ដាប់ហ្នឹងមិនមែនគ្រាន់ស្ដាប់ទេណាមានថាស្ដាប់ហើយសាធុសាធុហ្នឹងមិនមែនទេស្ដាប់បានបនដោយសាការយល់អត់យល់វាមិនកើតហើយកាលគេយកសម្រាប់សត្វជាវិញគឺថាគេទេសសត្វជាធម្មតាមានដឹងធរនឹងភាសាអីគាត់ថាស្ដាប់ត្រឹងមិនរំខាននោះក៏បានបនដែរគេថាចឹងអ្នកខ្លះគេយល់អញ្ចឹងណាគេថាអីបើស្ដាប់ចឹងទៅខ្លួនឯងវាដឹងខ្លះដែរតែមិនហ៊ានស្រាវដើម្បីទុកឲ្យគ្នាមិនយល់គ្នាសູ້តែពីណាក៏មិនណាយអញ្ចឹងបងថាប្រឡប់មើលទៅប៉ះច្រើនណាយទីងដងទីងដងនោះច្រើនពេកទៅក៏ចាប់មិនបានទៅចាប់បាននោះដែរអញ្ញាដែរលេអញ្ចឹងតិចតិចតិចទៀតណាមែនថ្ងៃនេះសម្ដែងធរនោះថ្ងៃមួយក្រោយសម្ដែងធរឲ្យដែលសម្រាប់ទីពឹងមិនសូវយល់សោះមិនយល់ច្រើនឡើយគឺតែមានសម្ងូអូថ្ងៃនេះថ្ងៃនេះមិនសូវយល់ទេថ្ងៃមិនសូវមិនយល់ច្រើនអញ្ចឹងថ្ងៃនេះមានសិក្សាអត់ពេកហ
អានឹងរឿងនឹងទុកដល់ឡាយចុះព្រោះឥឡូវយើងកម្មវិធីរបស់យើងពីវេលាយើងក៏បញ្ជាក់ថាខោចទៅមុខហើយអានឹងធរដែលយើងខាងក្រៅហ្នឹងណានៃធរបរិបត្តិយើងមកសំខាន់ដែរបាទគាត់សួរកណាថាអូឥឡូវបច្ចុប្បន្ននេះយ៉ាងម៉េចហើយនឹងកណាស្លាប់បានណ៎ព្រោះក្នុងបច្ចុប្បន្ននេះយើងកំពុងធ្វើណ៎កណានេះត្រូវសួរយ៉ាងកណាសួរថាឥឡូវហ្នឹងពេលហ្នឹងឥឡូវធ្វើហ្នឹងអ្នកណាយ៉ាងម៉េចកាត់យ៉ាងម៉េចចម្រើនទៅវាយ៉ាងម៉េចទៅហើយនឹងតាមអស់ចឹងបើសួរចេះថាមិនដឹងមិនដឹងចឹងពិបាកទៅពិបាកហ្មងពិបាកនឹងកាត់សេចក្តីណានៅសួរទៅបានដឹងអីអត់ដឹងចាំមកអត់ដឹងហើយចាំធ្វើមកកើតទៅចឹងចាំមិនដឹងមើលចំដឹងខ្យល់ចម្រើនខ្យល់នឹងដឹងដល់ណាអីណាណាពូធននេះដឹងតែខ្លួនឯងចូលឡើងណាសំខាន់បំផុតខ្យល់ហ្នឹងហើយហើយបើយើងអត់ដឹងដូចជាគ្រូហើយធ្វើមកចង់ឲ្យសិស្សចាស់ចង់ឲ្យសិស្សដឹងចាំបើគេចាំមិនដឹងមិនដឹងអស់ហ្នឹងហើយនឹងហងយើងវាខុសបច្ចេកទេសហ៎គ្រូលោកត្រូវចង់ដឹងណាបច្ចេកទេសបញ្ញុលបច្ចេកទេសណាបច្ចេកទេសលើកសេចក្តីនឹងបញ្ញុលឲ្យបានច្រើនណាលើខ្វះបច្ចេកទេសយើងថាកើតមកវាខុសវាខុសឯងសភាពវាខុសខុសគ្នាទាំងអស់ដូចជាចម្រើនខ្យល់អាណាបាចេញចូលចិត្តតែឃើញស្អីណាទៅអានឹងលោកគ្រូសម្រាប់លោកគ្រូថាតម្រង់ផ្លូវទៅយ៉ាងខុសផ្លូវណាយណាឥឡូវចម្រើនអាណាបាស្អាប់តែឃើញរូបឃើញអីទៅនឹងខុសអាណាបាអាហ្នឹងចឹងហើយណាយមិនដែលតាមបើមិនសួរវាមិនដឹងហើយតែសួរគេធុញទ្រាន់នេះវាតែសួរវាតែសួរណែម្ល៉េះណែបើមិនប្រាប់ទៅថាសំដែងចេះអ្នកមកចម្រើនត្រូវដឹងថាត្រូវដឹងត្រូវតែហ៊ានឆ្លើយត្រូវតែហ៊ានសួរហ្នឹងហើយបានថាយើងចង់ចេះខុសគាត់មិនថាអីណែខុសគាត់អត់មានចាប់កំហុសអត់អត់មានថាអីទាំងអស់ហើយត្រូវគាត់អនុមោទនាតែប៉ុណ្ណឹងមកខុសគាត់ខុសតើកុំខ្លាចកុំភ័យកុំព្រួយអ្វីថាខ្មាស់គេអន់ជាងគេកុំគិតថាអន់ជាងគេអសោះអញខុសទៅខ្លាចអន់ជាងគេកុំអសោះអន់ជាងគេហ្នឹងហើយបានជាសួរហ្នឹងដើម្បីឲ្យវាដឹងកុំខ្លាចអន់ជាងគេមកខ្លាចអន់ជាងគេអត់ចេះទេណាយើងមិនទាន់ចេះហ្នឹងបានជាមកណាយកុំឲ្យមានកំណត់ថាអញសួរទៅខ្លាចអន់ជាងគេអញសួរទៅខ្លាចខុសណាយកុំឲ្យកំណត់ចឹងណាក៏មានគណិតថាខ្លាចគេថាធម្មតាតែតែមានអ្នកចិត្តខាងគេមិនពេញចិត្តឬថាស្រៀនជាមួយគ្នានឹងគេមិនពេញចិត្តនឹងពាក្យសម្ដីរបស់យើងក៏មានដែរយើងសួរទៅគេថាគេថាច្រមដែរគេថាពាក្យនឹងសួរតែច្រមដែរតែចិត្តសួរទៅតែពាក្យនឹងមិនគួរសួរទេក៏មានដែរមានអ្នកដែលយើងគេថាសិក្ខាកាមឬមួយយុគីវិចារដូចគ្នាណាក៏មានតម្រោះចឹងដែរប៉ុន្តែយើងត្រូវចេះអត់ធ្មត់អ្នកបងស្បៃប្រកាន់គឺចប់ហើយនោះយើងអារឿងប្រកាន់ហ្នឹងណាបានដូចជាទុកទុកទៅឈ្លោះគ្នាបកាយគ្នាមិនចេះចប់ចេះហើយណានោះស្វាប់រឿងប្រកាន់ហ្នឹងហើយយើងអ្នកបងស្បៃប្រកាន់ធូរស្រាលមែនតើអាខុសក៏យើងមិនប្រកាន់អាត្រូវក៏យើងច
จะกลัวจับโยตาเขาก็เขาตั้งกรมอ้อยประกันให้ตาหน้าประกันไปตื้อต่อจังบัดมาตื้อต่อเฉยเนี่ยยืนเนี่ยครูนยืนเธอไม่เอาแต่ละออกครูนยืนจิกาประเพยเรื่องเนี่ยดอกเตยคือจีเรื่องเนี่ยดอกเตยเขาเห็นเต้จีเรื่องบักเกยืนกรมกรมมีสุดใดประกันมาเจอยืนมีเมตตาพระขาวเนี่ยนายเธอแจ้เวียเขาห้อยกูแต่เธอแจ้ไว้เนี่ยจึงเอาอยู่บ่อนเลยนะจะบอกกี่มันกี่ตามยืงอันนี้ธรรมะแผลสเตปทานไปยืงนะบอกกี่ตามยืงก็ยืงอันโมเทนี้ด้วยบอกกี่มันตามก็นิพพานยังหาธรรมดาอย่างนั้นเจ็ดยืงเลยมันทูซ่าเจ็ดยืงมันกังวลเจ็ดยืงมันสั่งมอกมันเกิดเนี้ยเวสอาเลยให้บอกยืงว่าได้ที่ประกันที่ประกันที่ประตัวที่ตึกอันนั้นเจ็ดยืงสั่งมองจราบกระแลบบอกยืงเนี้ยนั่งอ่ะเนี่ยนาประกันจ้านะนั่งเป็นเรื่องจ้านะตัวจ้านั่งเป็นเรื่องจ้านะนี่ตัวนิ่งติ๊กตัวนุ่มจะบานมันจะตัวบานไอเรื่องแบบนี้ไอ้ก็ตัวไอ้ก็เต้นนั่งโอ้เรื่องจ้านะเคยเนี่ยจะหลับเล็บบางอ่ะผมนั่งไอ้จ้านติ๊กชุบปันตัวเกย์ไปเต้าเรื่องบอกเกย์เต้คุยเยอะมันไอ้แต่ตัวก็เต้าเกย์บานนี่เกย์ก็มันไอ้แต่ตัวก็เต้าเยอะบานกาดก็กาดนะไอ้ទៀតចាស់ក៏ចាស់នៅឯទៀតឈឺក៏ឈឺនៅឯទៀតស្រាប់ក៏ស្រាប់នៅឯទៀតមើលអ្នកណាទទួលខុសត្រូវបានឃើញអត់ទទួលខុសត្រូវបានអញ្ចឹងយើងអ្នកបងអាកំណត់ហ្នឹងល្អអ្នកបងបានល្អអ្នកបងបានរៀនទៅមកនេះលះបានស្អាតទៅទៀតទៅអាមិនបានហ្នឹងជាគ្រូរបស់យើងអាខុសហ្នឹងជាគ្រូរបស់យើងកុំចាំអត្រូវត្រូវណាអាខុសនឹងជាគ្រូរបស់យើងនឹងណែទៅចឹងប៉ុណ្្នឹងបានបៃអូហូស្ទឹងទៅណាទៀតអស់ចិត្តខោអត់ចិត្តខោចឹង5ម្ដងទៀតគុណធម៌ដែលត្រូវកើតទៅតាមលំដាប់នៃការចម្រើនមកដឹកអនាបានសតិមានអំណាចអំណាចអានុភាពស្គាល់អំណាចគឺអានុភាពបានដល់ចាត់តុតឈៀនហ៎ពីថាឈៀនឈៀនអ្នកហ្នឹងប្រែថាដុតថាកំរោចទីមិនស្គាល់ទៀតតើចាំបាក់បាក់ថាចេះច្រើនហ្នឹងបាញ់ពយល់ច្រើនហ្នឹងបានតែអត់ចេះហ្នឹងទាញពីនេះទាញពីនោះពីនេះឈៀននឹងដុតកំរោចគាត់នឹងដឹងតែនិយាយចុះសូមសួរបាតកានេះឈៀនអ្នកឈៀនអ្នកប្រែថាម៉េចបាតកានេះណូអត់ចេះអើឃើញទេអត់ចេះអើអត់ចេះល្អទេថាអត់ចេះនឹងត្រឹមត្រូវហើយនឹងហើយគឺសួរចឹងមិនចេះចឹងមិនសំណុកបង្ហាញចុះបើមិនឆ្លើយបានអីមិនចេះមែនណាឈៀនអ្នកឈៀនអ្នកនឹងជាភាសាបាលីខ្មែរយើងហៅថាឈៀនដែរដែលទៅសូកគេនិយាយឈៀនណាណាដែលទៅសូកពាក្យហ្នឹងគេនិយាយហ៎ដែរលើកូនចាស់ទៅណាលើមិនដែរលើដែរទៅថាឈៀនចូលឈៀនចូលឈៀនហ្នឹងថាពំពងបយលហ្នឹងណាលើនិយាយថាមិនដែរថាថាដែរតបដល់កំឡោចណាលើនិយាយថាថាដែរថាថាមិនដែរឥឡូវបយលអ្នកមិនដែរអ្នកដែរទុកចាំស្ដាប់តទៅទៀត
គឺថាចូលឈានចម្រើនឈានណាពីថាចូលឈានចម្រើនឈានបានន័យយ៉ាងម៉េចឡើយគេគាត់ដល់ពាក្យឈានមកមួយសិនកុំអាឈោងទៅដល់ឆ្ងាយឈានអ្នកគឺជាភាសាខ្មែរយើងថាឈានដែរបើឡើយថាឈានអ្នកឈានអ្នកប្រែថាយ៉ាងម៉េចថាសម្លឹងនៅអារម្មណ៍អាណាបាណសតិឈានអសុបឈាននិសតឈានអការឈានសតឈានហ្នឹងគឺដុតសម្លឹងនៅអារម្មណ៍ហៅថាឈានបានណាដូចជាពេលនេះចូលដឹងសម្លឹងឬអារម្មណ៍អីអារម្មណ៍នឹងហាមចិញ្ចូវហ្នឹងណានឹងអាឈានហើយកាលណាយើងសម្លឹងទៅវាដុតតបវាដុតនឹងកំឡោចនៅធរអក្រក់អានិវរណធរវាដុតនៅកាមឆន្ទៈដុតនៅភៀបបាទៈដុតនៅថៃណាំងមិត្តខាងដុតនៅឧបចៈឧបចៈដុតនៅវិឆេកឆាតើដុតនឹងបានណានឹងហៅថាចូលឈានបានណាចូលទៅបានណានឹងទី1ចូលទៅបានណាដុតធរទាំង5ហ្នឹងអាចចូលឈានបានណាហើយតើចូលឈានត្រូវមានអង្គរបស់ឈានណាទី1ត្រូវមានវិតកៈការកោងអារម្មណ៍ទៅលើនឹងហាមចេញចូលវិចារៈទី2ការដកខាត់នៅអារម្មណ៍ត្រាច់ទៅអារម្មណ៍ចេញដឹងចូលដឹងអនឡោមបណ្ដោមតើការដកយូរយូរទៅកើតចិត្តវានៅក្នុងខ្យល់ក្នុងឈានហ្នឹងណាវាជាឧបចាយជាឧបការៈឲ្យធម៌ដល់ទីទៀតតាមកាត់បៃតេមានកតកាបៃតេកតកាបៃតេអកនកាបៃតេអពៀងទាបៃតេអរណាបៃតេហ្នឹងដើមណោះកើតចិត្តអាចកាយចិត្តតាយ៉ាងទៅកាណាធននឹងចេះតែចម្រើននៅទៀតតើជាឧបការៈបានដល់បាសតិសេចក្តីស្ងប់កាយបាសតិចិត្តបាសតិស្ងប់កាយស្ងប់ចិត្តកាណាស្ងប់ចិត្តស្ងប់កាយជាបច្ច័យឲ្យកើតសុខៈកាយិកៈសុខចិត្តិកៈសុខកាយក៏បានសុខចិត្តក៏បានសុខណែត្រង់ហ្នឹងឯងដែលយើងយកពីវិចារណ៍ពេញចិត្តចង់តែអង្គុយវិតិចៈចិត្តវិជ្ជាកាយហ្នឹងដៃជើងអីក៏អស់រួយអស់ជប៉ុនអីពីសួរណានឹងជាលទ្ធផលតើចេះចម្រើនទៅទីទៅលះសុខនឹងទៅទៀតទៅច្រើនណាស់ច្រើនចូលឯកកតាចិត្តស្ងប់ចិត្តមានចង់តែមួយឃើញទេបានទាំង5នេះគេអាចថាឈានអ្នកចូលឈានបានណាបានអង្គនឹង5ហ្នឹងថាឈានចូលឈានបានណានឹងឈានទី1ហៅថាបឋមឈានបឋមឈានម្ល៉េះមកដល់បឋមឈានជាទី1នឹងស្រាប់បានអញ្ចឹងណាបានទៅសួរទៅអត់ចាំទៀតណានឹងចាំឲ្យចោលទៅស្ដាប់បានសិនណាណាស្ដាប់បានយល់បានទេអាចយល់បានទេប៉ុណ្ណឹងអូយល់បានណាចោលអបាគ្រឿងណាយល់បានអបាសិកាគ្រឿងអូយល់ហើយអូអាយកតាមគេយកតាមអង្គអោយកតាមអង្គអូខ្ញុំយកដែរព្រោះអីគឺខ្ញុំជាមួយជាទីអត់ដែរអូណាបើអង្គមកអូនយកដែរខ្ញុំក៏យកតាមដែរខ្ញុំយកតាមព្រោះអីគឺថាខ្ញុំបកកាយច្រើនអូអញ្ចឹងណាហើយចាំរៀនតាមក្រោយទៀតណាអញ្ចឹងក៏ល្អដែរអូបានយកខ្ញុំក៏យកណែអត់បានប៉ុណ្ណឹងសិនណាអត់បានត្រឹមប៉ុណ្ណឹងសិនណាមានដើមទុនហើយមានដើមទុនទៅមកហ្នឹង
ហើយបើអត់បានប៉ុណ្ណឹងទេអត់មានដើមទុនទេអត់កើតសទ្ធាអត់មានការជឿជាក់នឹងការបប្រតិបត្តិហើយបើកាលណាយើងបានប៉ុណ្ណឹងហើយយើងជឿហើយមិនបាច់ចាំអ្នកណាប្រាប់ទេជឿឯងគេថាឃើញពិតដឹងពិតដល់បច្ចវិកណញ្ញាណដល់ខ្លួនឯងអត់មានចាំបាច់អ្នកណាថាត្រូវតែជឿឬមិនជឿទេព្រោះអីព្រោះយើងឃើញពណ៌ត្រូវដោយនាមកាយដែលផ្លូវចិត្តពណ៌ត្រូវនៅបិតេពណ៌ត្រូវនៅសុខៈប្រទៅនៅចិត្តស្ងប់ហើយយើងអត់ដល់ដល់ចិត្តស្ងប់នោះវាសុខស្រួលមែនតើណាសុខអ្វីមិនស្មើនឹងចិត្តស្ងប់ហ៎កាលយើងអត់ដឹងថាស្ងប់វាមិនយើងអត់ដឹងថាស្ងប់នោះមានសេចក្តីសុខវាមិនទេហើយយើងសំងាយនោះដែលមិនមានសេចក្តីសុខមកវាអត់ចិត្តអត់ស្ងប់តាមមានសេចក្តីស្ងប់បានសុខហ៎ចិត្តទីឡាយកតាតមួយជាឯកតាតមួយចិត្តមានចំតមួយមានចិត្តអីបាយត្រួយទៀតមានតែគិតនេះគិតអានោះអីដែរទៀតនៅក្នុងតែមួយណាឃើញទេឃើញវាប្របីទេហើយសួរថាការសំដែងនេះជាការងាយតែការបដិបត្តិនេះខ្មាំងសត្រូវកលេសវាច្រើនណាវាប្រឆាំងចឹងទៅពុះពៀថាតាបតិរៈការពុះពៀការដុតកម្លោចការព្យាយាមដល់មើងម៉ាត់អ្នកខ្លះអន្តរីតុនអ្នកខ្លះអន្តរីឃ្លៀវខ្លាគេឃ្លៀវខ្លាពិឆាបានអាយអន្តរីតុនបញ្ញាវាអន់ណាណាມັນងាយនឹងខ្លាចកើតបានអញ្ចឹងតរព្យាយាមបុតមមណាតើយើងស្រឡាញ់ធរទើបបានអាចយើងដឹងថាតម្លៃនៃធរនឹងបានហើយបើកាលនេះយើងមិនចេះដឹងតម្លៃនៃធរក៏យើងអត់ចេះស្រឡាញ់ណាមែនទេព្រោះយើងសង្ឃឹមអត់ដឹងថាធម៌នឹងមានគុណសម្បត្តិយ៉ាងណាវានាំឲ្យយើងនឹងបានសុខយ៉ាងណាឲ្យយើងនឹងរួចចាក់ទុកបានព្រោះអត់បានពណ៌ត្រូវដូចជាគ្រាន់តែដាំណាដូចដាំមកទេណាមកទេយើងគ្រាន់តែដាំប៉ុន្តែយើងអត់ដឹងគុណជាតិរបស់មកទេរសជាតិរបស់មកទេនោះវាហើយឬក៏វាយ៉ាងម៉េចយ៉ាងម៉េចអត់ដឹងណាបានត្រឹមតែដាំយ៉ាងណាមិញយើងដឹងត្រឹមទិសដៃថាអញ្ចឹងហើយតតាំងទៅពីឲ្យបានពណ៌ត្រូវគេថាចិញ្ចឹមគោទៅបានចិញ្ចឹមឲ្យគេគ្វាលឲ្យគេអត់បានទឹកដោះផឹកអាសម្ញ្ញផលអត់បានណាម្ល៉េះហ្នឹងហើយដែលយើងមិនសូវមានសទ្ធានោះដែលមកចម្រើនធរទៅលើកោលែងមកទៅលែងបាត់បានកាយទេឬមិនឃើញបានជាផលប្រយោជន៍អីគេទេណែឃើញទេមេត្តាវិជ្ជាដែលយើងមិនអាចពណ៌ត្រូវបានណាគឺថាអត់មានតម្លៃអីទេអត់មានគុណនៃសម្បត្តិមានគុណប្រយោជន៍អីទេឃើញតែអង្គុយអង្គុយអញ្ចឹងដល់ឃើញគ្មានបានអីផងវាអត់បានអីព្រោះអាទុក្ខវេទនាណាណាវាអាចឆ្លងអាទុក្ខវេទនាវាទៅវាមិនផុតតែផុតនោះគឺដូចជាអត់មានបានអីយើងអត់តស៊ូហើយធម៌នេះតែខ្វះខាតខន្តីអកាទេត្រូវតែមានខន្តីជាធម៌ណាសមាធិតចៅខន្តីអរបីជាទីតាំងណានឹងចឹងណានឹងគណប្រាប់ខ្លីខ្លីចឹងកាលណាយើងធ្វើទៅតែតែមានបានគុណប្រយោជន៍ចឹងហើយតែបានប៉ុណ្្នឹងហើយលែងបោកក្រោយវិញហើយ
ប៉ុន្តែប្រយ័ត្នចាញ់បោកកលេសទៀតប្រហែលនេះអាដូនណាឆប់បាត់ណាតែចិត្តងាកទេគឺបាត់ហ្មងរបស់ទ្រព្យយើងដាក់នៅវាមិនងាយបាត់ទេណានេះធរនេះมันបាត់លឿនណាឲ្យតែកលេសចូលគឺបាត់លៀមណែគឺបាត់លៀមណាអញ្ចឹងហើយបានលោកឲ្យសម្រួមនេះនិយាយទៅតាមធរឲ្យសម្រួមសម្រួមផ្នែកតាជាចមោះដាតកាយចិត្តហើយយើងចម្រើននេះសម្រួមទ្វារ5គឺទុកចិត្តមួយចាំមួយចិត្តខ្លួនឯងណាមិនចាំចាំបានទេប៉ុណ្ណឹងចាំមកខ្លះខ្លះមកណាចាំបានខ្លះនឹងយកកំណត់នឹងយកទៅគិតទៅទៅហើយយកបប្របត្តិនឹងផ្ទះទៅកុំចោលមកថាធានាមិនឲ្យខូចទៅគុណប្រយោជន៍ទេចូលបានបន់ចាញ់បានបន់ចូលជាកុសលចាញ់ក៏ជាកុសលកុសលអ្វីមិនស្មើនឹងកុសលចម្រើនចិត្តទេការធ្វើទានការធ្វើអ្វីនឹងគឺគ្រាន់តែជាការមួយគ្រប់គ្រងជាឧបការៈឲ្យចិត្តនឹងបានល្អទៅចម្រើនកុសលទៅហើយកុសលដែលបានវាបំផុតវាស្រួលចឹងហ่ะមិនចាំបាច់ទៅស្វែងរកទីណាមិនបាច់មានកង្វល់មិនបានបាច់ទៅហៅគេឲ្យជួយគេធ្វើតែម្នាក់ឯងព្រោះតែគេមិនដឹងមិនហៅណាវាបានខ្លួនចឹងហ่ะហើយយើងមិនចូលចិត្តនឹងធ្វើម៉េចគាត់អត់គួយដកដង្ហើមចូលបានបន់គួយដកដង្ហើមចឹងវាបានបន់ណាបន់ងាយបំផុតគេហ៎អញ្ចឹងលោកបណ្ឌិតអ្នកប្រាជ្ញទាំងឡាយធ្វើបន់បានដល់ងាយតែបទុជនដែលមានកលាក្រាស់ដែលមាននេះមិនងាយបាននេះជនជាទាំងឡាយធ្វើបន់មិនងាយបានមិនងាយកើតទេអញ្ចឹងបណ្ឌិតអ្នកប្រាជ្ញគេធ្វើបានបន់ដល់ងាយមែនណាបន់ងាយចឹងហ៎មកចិត្តដើមមូលកុំនឹកគិតអីទាំងអស់ដកដង្ហើមចូលចិត្តមូលដង្ហើមចូលជាតួមហាកុសលចូលដល់ចាញ់ដល់ហើយយើងចូលមើលកថាមហាកុសលទី1យើងអត់មានសេចក្តីប្រាថ្នាចង់បានអីណាកញ្ញាយើងលះបង់លោភៈលះបង់ទោសៈលះបង់មោហៈអាការដល់គឺជាតួវិជ្ជាតួបញ្ញាឃើញទេចូលទៅយើងអត់មានចង់បាននេះចង់បានអានោះយើងអត់មានធម៌អានេះបដិខៈអានោះឃើញគឺជាទូកុសលកុសលត្រង់ដែរអនុភៈមិនដូចអទោសៈគឺជាទូបនអមោហៈគឺជាទូបនវិញអនុភៈគឺជាទូបនបនធំអ្វីមិនស្មើនឹងបនដែរកលេសហើយយើងធ្វើនឹងធ្វើកម្មវិធីនឹងគឺដើម្បីដែរកលេសណាចាំបានលោកថាធរណាដែលចម្រើនទៅណាលោកភៈកណ្ដកាច្រើនឡើងទូសៈកណ្ដកាមហៈកណ្ដកាធរនោះមិនមែនជាធរមិនមែនជាវិន័យជាធរនាំឲ្យខូចប្រយោជន៍ជាធរនាំប្រកបនឹងសេចក្តីទុក្ខធរណាយើងបប្របត្តិទៅអស់ទៅនៃកលេសអស់ទៅនៃលោភៈអស់ទៅនៃទូសៈអស់ទៅនៃមហៈធរនោះជាធរនាំមកនឹងគុណប្រយោជន៍នឹងអាចរួចចាក់ទុកបាននឹងចំណាំទៅត្រូវនឹងខុសគឺឬកលេសនឹងហ្មងមានចម្រើនទៅអមីនេះក៏ខ្លាំងអាទិដ្ឋិក៏កើតក្រើនអញ្ញគ្រាន់បើអញចេះជាងគេយល់គេថានេះមិនចេះមិនចោះអានឹងខុសហើយ
កើតទៅវាអស់មានះកោះអត់ទិដ្ឋិសក្តីចណែនសក្តីទិសាអញ្ចឹងណាលោភៈទោសៈអស់ហ្នឹងទទួលបន់មកស្គាល់បន់បន់គឺនឹងអលោភៈគឺមនុស្សជាទួលបន់អទោសៈគឺជាទួលបន់អមោហៈគឺជាទួលបន់ណានេះរងងាយងាយរអហើយលោភៈជាទួលបាបទោសៈជាទួលបាបមោហៈជាទួលបាបចឹងយើងចង់បានណាចង់បានបន់ឬក៏ចង់បានបាបការជាប់ចម្ពាក់លោភៈការដែលមិនជាប់អនុភៈណែចូលទួលស្ដាប់ទួលមេបាច់នេះច្រើនហ្នឹងមែនណែណែប៉ិនប៉ុណ្ណឹងប៉ុណ្ណឹងបានហើយតែច្រើនពេលលែងចាំទៀតណាណាយើងប៉ុណ្ណឹងបាន